ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ឃដើមអ្នកក៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្គការជាអង្វាយជ័យរងអ្នកមោតាសាវកវៈតោអរហតោសម្មាសម្ពុទ្ធាសញ្ញមោតាសាវកវៈតោអរហតោសម្មាសម្ពុទ្ធាសញ្ញមោតាសាវកវៈតោអរហតោសម្មាសម្ពុទ្ធាសសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះតាមានព្រះជាអង្គនូព្រះអង្គជាព្រះរហន្តដ៏ប្រសើរត្រង់ដាដឹងនៅញៃយាធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយI'm glad.
ករុណាអត្ថង្គិការីយាបតថាចរិយនាមោកខាពវេសាយាអុជុចកមេកោធម្មោអាយាសន្តិការោបណៃតានៃយាហិកោកំបណមាមិធម្មាប្រសាទធម្មឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាគន្លងដំណើរនៃព្រះរាជាបងគល់ជាផ្លូវដល់ជាផ្លូវដល់ក្នុងកិរិយាញាណចំតែប្រាថ្នានៅព្រះនាមពៀនឲ្យចូលទៅកាន់ព្រះនាមពៀនបានព្រះធម៌នៃជាធម៌ធ្វើឲ្យត្រជាករមួតបងនៅព្រមតុងភើងកិរិយាជាធម៌ដល់តាមជាគុញ្ញាណសានឲ្យចេញចាសង្សារតុងខ្ញុំព្រះករុណាសូមត្រាស់ថ្វាយបង្គំនៅព្រះសាធម៌នោះដោយគោរពនិភិមេសរណង្គអញ្ញំវត្តតតេជាទីតាំងទីរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយធម្មោមេសរណង្គវរំមានតែព្រះធម៌ជាម្ចាស់ជាទីតាំងទីរលឹងនោះកັບសាររបស់ខ្ញុំព្រះករុណាឯតេណសាចវេជេនមហោតមេជាយៈមេនកលាំងសូមសិរីសួស្តីជាយៈមេនកុលជោមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពីសាញ្ញានេះអន្តមាគេរវន្តេហំសំមាញ់ចតុវិធានវរខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយាណតិធម៌និងព្រះនបិលោកន្តរធម៌ដោយអវិជ្ជាដ៏ធំគឺត្បូងធម្មេយោកាលិកោទោសោទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះផ្អន់ហើយក្នុងព្រះធម៌ជាធម្មោតតតតាំងអ្នកដើមសូមព្រះធម៌ជាម្ចាស់អរនៅទូននោះដល់ខ្ញុំព្រះករុណាសង្ឃោវិសតោវេរកានទេណាយោសន្តិប្រយោសាកម្មលាភហើយណោគុណេហេនេកេសមាតិបាតោអនាសវៈតាំងបណមាសង្ឃាព្រះអរិយសង្ឃឯណាតបរិសង្ឃវិសាជាទាំងភេនៃយបុគ្គលប្រសាទមានអន្ទ្រីរងងាន់ហើយមានមន្តិលគឺរាគាទីកលាចំពោះបន្សានបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រែងដោយគុណទាំងឡាយដែលច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាព្រះថេណាសោខ្ញុំព្រះករុណាសូមត្រាស់ថ្វាយបង្គំនៅព្រះរាជសង្ឃនោះដោយគោរពនតិមេសរណង្គអញ្ញំវត្តតេជាទីពឹងទីរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយសង្ឃោមេសរណង្គ What a
ម្ចាស់ជាទីពេញទីរលឹងដ៏ប្រសើររបស់ខ្ញុំព្រះករុណាឯទេនសច្ចវាចេណហោតមេជាយាមៀងកលាំងសូមសេរីសួស្តីជាយាមៀងកុលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពុទ្ធនៅពីសច្ចនេអន្តមន្តេនវន្តេហំសង្ខាយចតុវិធោធម្មាញោមព្រះករុណាសូមក្រៃបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការគឺសមាធិសង្ឃនិងអរិយសង្ឃដោយអវយវៈមហោសំគឺត្បូងសង្ឃយោគាលិកោទោសោទោអនាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះព្រួនហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃោកម្មតុតាមានាសោព្រះសង្ឃជាម្ចាស់អត់នៅទូនោដល់ខ្ញុំព្រះករុណាជីវិតមច្ចន្តនាមាសនៃចាំI'm a man.
កាសៈនាយំខន្តេវិសុងវិសុងរក្ខណថាយៈទេសរន្តនៃនាសាហបញ្ចសីលានិយាចាមៈទុតិយំពេនាយំខន្តេវិសុងវិសុងរក្ខណថាយៈទេសរន្តនៃនាសាហបញ្ចសីលានិយាចាមៈតបតេយំពេមេយំខន្តេវិសុវិសុរក្ខណថាយៈទេសរណេនសហបញ្ចសិលានិយចាមៈអនុគិហកត្វាសិលន្តេកនុខន្តេចំណែកមុនជាជាតទៅរកកម្មច
ានប្រព្រឹត្តទៅរបស់ចិត្តទៅតាមវិថីយ៉ាងទៀងទាត់មិនមានណាមកកែមកផ្លាស់ប្ដូរមកចំបានយ៉ាងនេះមកចំបានយ៉ាងនោះគឺកណាបាហេតវិចាយបវិសយបតិបានកម្លាំងអារម្មណ៍វាកើតជាស្អីហើយវិថីចិត្តនឹងវាទៅតាមដំណើររបស់វារហូតដល់ចប់អវិធ័យអវិធ័យតាមបញ្ញាទ្វារអវិធ័យទេតាមមនោទ្វារអវិធ័យទេដូចជាទាំងអស់យ៉ាងទៀងទាត់យ៉ាងពិតប្រកបទៅតាមកម្លាំងនៃវិសញ្ញាបតិកម្លាំងនៃអារម្មណ៍ហ្នឹងក៏យកប្រព្រឹត្តទៅតាមហ្នឹងលក្ខណៈទៅបែបហ្នឹងហៅថាចិត្តនិយមមានន័យថាតាមកំណត់ដូចញោមពិចារណាបានមើលបានថាថ្ងៃកណ្ដាលដល់វិរៈគឺវិរៈតែពេលវិលិចគឺវិលិចយកថ្ងៃថ្ងៃយកជាប្រចាំរាប់លានរាប់កោតឆ្នាំទៅទៀតក៏ទៅប៉ុណ្ណាបញ្ញោមទៅប្រឆាំងមិនឲ្យវាចាំឲ្យនៅថ្ងៃរហូតក៏មិនបានឬបញ្ញោមថាត្រូវការយករហូតក៏មិនបានឬបញ្ញោមថាឲ្យវាថ្ងៃវិរៈមកប៉ុណ្ណេះមកប៉ុណ្ណោះមកក៏មិនបានវាអត់មានណាទៅចាប់ចែករៀបចំដំណើររឿងទាំងអស់ហ្នឹងទេរកតែអធិជានិយមរបស់ធម្មជាតិតែប៉ុណ្្នឹងហើយអញ្ចឹងយ៉ាងណាវិញនៅក្នុងខ្លួនរបស់យើងមាននិយម3ហ្នឹងហើយចិត្តនិយមកម្មនិយមនិងធម្មនិយម3ហ្នឹងវាទៀងទាត់ច្បាស់ព្រោះអញ្ចឹងការជជែកវាខ្លីៗហ្នឹងសម្រាប់បញ្ញោមពិនិត្យនៅនិយមទាំង3ហ្នឹងបណ្ដាយោញស្គាល់ពីនិយមច្បាស់ហើយអ្វីទាំងអស់ហ្នឹងញោមនឹងដឹងថាតាមពិតវាមិនមានណាទៅប្រកបវិជ្ជាទៅចាត់ចែងទៅរៀបចំក្នុងកិច្ចការទាំងអស់ហ្នឹងអត់មានសោះសូម្បីតែញោមដែលកំពុងតែស្ដាប់កំពុងតែសិក្សាកំពុងតែពិចារណាកំពុងតែរស់នៅទាំងអស់គ្នាហ្នឹងជាទូទៅយើងថាអញឬក៏ខ្ញុំអ្នកធ្វើយ៉ាងនេះអ្នកយ៉ាងនេះអ្នកយ៉ាងនោះកពុទ្ធរវាងទង្វើដែលចិត្តកំពុងតែប្រព្រឹត្តទៅហើយអញដែលកំពុងតែនិយាយហ្នឹងបានស្គាល់គ្នាផងចិត្តក៏ចេះតែប្រព្រឹត្តទៅតាមទៅនិយាយរបស់ចិត្តចឹងទៅហើយអញនេះក៏ចេះតែអញនៅខាងក្រៅនេះមកហើយអញហ្នឹងមិនទេមិនស្គាល់ចិត្តទេអស្ចារ្យតែអញនិយាយតែឯងទៅតាមបុត្រប្រាប់គេប្រាប់ឯងថាចិត្តអញរូបអញស្រេចតែឯងស្អីតែឯងអញ្ចឹងប៉ុន្តែអាចិត្តគេទៅផ្សេងបើគេទៅអញនេះគេទៅតាមបុត្រប្រាប់គេថាអញខ្លាំងអញផ្សោអញធ្វើនេះអញធ្វើនោះអញមែនតើអញនេះអត់អត់ទាំងស្គាល់ចិត្តដល់ហើយអាចិត្តហ្នឹងក៏គេមិនស្ដាប់ឲ្យអញនឹងទៀតតើណាហេតុបច្ច័យគេពីការអីពីរឿងអីវិថីគេយ៉ាងម៉េចគេទៅតាមរបស់គេចឹងទៅអាញ់ហ្នឹងទៅតាមតែអាញ់ចឹងហើយចេះតែដាក់វត្តប្រាប់គេទៅចិត្តអាញ់រូបអាញ់អីអាញ់ស្រេចតែអាញ់គ្មានអាណាស្មាតអាញ់អាណាខ្លាំងលើអាញ់ឬក៏អាញ់ហ្នឹងទៅអន់ជាងគេផ្សោជាងគេយ៉ាងនេះមួយយ៉ាងនោះចេះតែដាក់វត្តប្រាប់គេប៉ុន្តែមែនទេចិត្តហ្នឹងគេធ្វើការតាមដំណើររបស់គេទៅមិនស្គាល់មិនស្គាល់គ្នាទេមិនស្គាល់អញក៏ខ្ញុំក៏មិនស្គាល់ចិត្តអាចិត្តនោះក៏គេមិនយកចិត្តទុកដាក់ជាមួយអញយ៉ាងណាទៅតាមទៅរឿងរបស់គេហេតុរបស់គេបច្ច័យរបស់គេប
ប្រព្រឹត្តទៅចឹងទៅហៅថាចិត្តនិយាយឬបឋមនិយាយឬបកាមនិយាយអញ្ចឹងការរំដឹកការជជែកសម្រាប់យោគពិនិត្យពិចារណាខ្ញុំសង្កេតឲ្យល្អិតឧទាហរណ៍ថារឿងមួយដែលថាចេះតែជជែកថាតដែលតដែលថាមែនតើថាសាសនាលោកគ្រូចេះចុះនេះការពិតអត់ទេការនិយាយនោះទីមួយចង់ឲ្យញោមយល់ចង់ឲ្យញោមសង្ឃឹកសង្កេតឃើញច្បាស់នៃតម្លៃនៃការងារនោះវាសំខាន់ប៉ុណ្ណាសម្រាប់ញោមចិត្តជាធម្មតាញោមចិត្តទៅរឿងអារម្មណ៍រាល់ចិត្តទាំងអស់គ្រប់ចិត្តទាំង89ដួងគ្មានចិត្តណាមួយដែលមានការដែលប្រព្រឹត្តទៅគ្មានអារម្មណ៍ទេគឺតែណាមានអារម្មណ៍បានទៅហើយចិត្តហ្នឹងបើនិយាយពីខ្លឹមសារនៃចិត្តហ្នឹងប្រែថាអត្តង្គផលរបស់ចិត្តហ្នឹងគឺដឹងនៅអារម្មណ៍ឯងសម្រាប់ពលហើយអង្គផលចិត្ត89រងអង្គផលតែមួយទេគឺដឹងនៅអារម្មណ៍អញ្ចឹងគ្រប់សកម្មភាពចិត្តទាំងអស់គ្រប់ទាំងអស់មិនដែលចិត្តណាមួយមានអារម្មណ៍ហើយកើតទេគឺវាប្រព្រឹត្តទៅតាមអារម្មណ៍អញ្ចឹងដោយលោកគ្រូរៀបរៀងពិធីនឹងក្នុងកិច្ចការប្រចាំថ្ងៃប្រចាំវត្តយើងឲ្យព្រះអង្គលោកជាតន្តយល់សពគ្រប់យ៉ាងនេះយ៉ាងនេះសម្រាប់បុណ្យចម្រើនប្រសើរវាចាក់ចូលរឿងអារម្មណ៍ឧទាហរណ៍ឥឡូវញោមមកចឹងកំពុងមកវត្តចឹងញោមអត់ស្គាល់ថាបុណ្យជាស្អីស្អីច្បាស់ហេះញោមអត់ច្បាស់ទេក៏ប៉ុន្តែអំណាចអារម្មណ៍អារម្មណ៍ជ្រះឆ្លារឿងពុទ្ធរឿងពធឬប្រសងស្ដាប់ធម៌ទៅពេលចង្ហាន់មកវត្តចង្កត់អារម្មណ៍តេតងអារម្មណ៍ទាំងអស់នោះជាច្រើនគឺវាចម្រើនបុណ្យចម្រើនបុណ្យចម្រើនបុណ្យចម្រើនសម្លេងជាសោធម៌ជាស្អីជាស្អីណាទោះបីញោមដឹងមិនដឹងក៏ដោយអារម្មណ៍ទាំងអស់នោះគឺតេតងភាពច្រើនសម្រាប់គឺចម្រើនបុណ្យហ្នឹងហើយតើវាចម្រើនបុណ្យយ៉ាងទៅវាចិត្តវាប្រព្រឹត្តទៅតាមអារម្មណ៍ដែលអារម្មណ៍វាផ្លើវានឹងតែអារម្មណ៍នឹងវាភាកច្រើនវាទាក់ទងរឿងបន់អាចិតវាហូរទៅអាផ្លើបន់នឹងទៅហើយជាធម្មតាប្រព័ន្ធចិត្តខ្ញុំតែពីរយ៉ាងទេភាកច្រើននោះកុសលអកុសលកុសលអកុសលកុសលអកុសលចិត្តវាធម្មតាកាលណាបន់អត់ការបាក់កើតបាក់កើតបន់អត់ការផ្លាស់ប្ដូរគ្នាគ្រប់ខណៈគ្រប់ពេលអញ្ចឹងហើយយើងនិយាយភាសាធម្មតាថាយើងលះយើងកម្ចាត់បុណ្យយើងទៅធ្វើបុណ្យយើងលះបាបនេះថាពិតអត់ទេជាសភាវៈពិតនោះមិនមែនយើងអ្នកលះបាបគឺបុណ្យទេជាអ្នកលះបាបតួបន្ទួអ្នកលះបាបពិតប្រកបមិនមែនយើងទេគឺបុណ្យជាអ្នកលះថាលះយ៉ាងម៉េចឧទាហរណ៍ថាការបុណ្យកើតបាបទៅត្រូវតែបាបជាងារពិធីងារហើយញោមញោមយកមេរៀននឹងតកិតតែសង្កេតទៅជាភាសាញោមអ្នកសិក្សាពធច្រានច្រានញោមអ្នកបដិបត្តិញោមយកសង្កេតឲ្យវាឃើញឃើញថាឃើញសភាពជាក់ស្ដែងថាវាយ៉ាងម៉េចវាទៅជារបៀបយ៉ាងម៉េចតាំងតើវាពីរហ្នឹងញោមពិនិត្យមើលទៅហើយទីថាអារម្មណ៍ឥឡូវហ្នឹងញោមកំពុងចម្រើនបុណ្យណាមានន័យថាពេលហ្នឹងញោមមានលះបាបបាត់ហើយហើយតាំងតើញោមបដិបត្តិយូរៗៗៗៗឥឡូវញោមអត់ស្គាល់ទេញោមអត់ដឹងថាចិត្ត
របៀបមិនបននឹងបាបគឺខុសគ្នាដាច់ស្រឡះរបៀបមិនខ្ញុំអត់ទាន់ដឹងទេតែប៉ុន្តែបញ្ញោមនៅក្នុងរបៀបនឹងជាប្រចាំទៅគេហៅថាអាសេវនាបច្ចយោវារឿយក្នុងបនហ្នឹងទៅវាមានអាបញ្ញាមួយអាបាគាត់ត្រូវមួយដឹងថាចិត្តបនហ្នឹងផ្សេងវាតិចយ៉ាងនេះវាស្ងប់យ៉ាងនេះវាស្រួលយ៉ាងនេះវាសប្បាយយ៉ាងនេះវាសុខយ៉ាងនេះដល់តែចិត្តបានមកវាក្តៅក្រហាយរបៀបនេះរបៀបនេះដល់តែញោមស្និទ្ធទៅហ្នឹងញោមសង្កេតបានញោមសង្កេតវាបានដោយស្វ័យប្រវត្តិអ្នកណាអ្នកសង្កេតគឺបញ្ញាហើយរឿងប្រសាទទាំងអស់ហើយញោមដឹងមកញោមថាចិត្តបន់នឹងចិត្តទីហោះចិត្តញោមកំពុងតែធ្វើអីធ្វើអីក៏តែចិត្តបានម្ដងនេះញោមដឹងព្រៀងអានេះអត់ស្រួលពួកវាក្តៅក្រហាយវាអត់សុខវាអត់ស្ងប់វាតែតែយ៉ាងនេះមួយយ៉ាងនេះមួយដល់តែបន់វាចូលមកទៅជាស្ងប់សមាស្រួលស្រាលអីសុខគ្រប់ចឹងទៅទីហោះហើយអ្វីទាំងអស់មិនមែនអ្នកណាទៅប្រាប់ញោមទេទៅប្រាប់ញោមថាញោមត្រូវធ្វើចេះអត់ទេអ្វីទាំងអស់ហ្នឹងញោមដាក់បានដល់ផ្ទាល់ទាល់រៀងខ្លួនហើយញោមយកទៅពិសោធន៍មើលទៅពិសោធន៍ប្រាប់ថាអញ្ចឹងដល់អ្វីទាំងអស់ហ្នឹងជជែកមកណាបានស្មានពិសាជជែកញោមថាលោកគ្រូរៀបចំញោមជ្រះថ្លាមកលោកគ្រូទៅមានផ្សាយអីទៅញោមមកពិសោធន៍ពះស្នាញោមមកញោមមកវត្តមួយម៉ោងពីរម៉ោងហ្នឹងតែញោមមកចិត្តវាយ៉ាងម៉េចញោមសង្កេតមើលហើយដល់ពេលទៅផ្ទះវិញវាយ៉ាងម៉េចវាខុសគ្នាម៉េចបាទពួកវាខុសគ្នាម៉េចមិនដូចទេដូចថាមកវត្តចេះស្ដាប់ធម៌ឲ្យមើលសុភមមើលឯកសារឃើញឯសពគ្រប់អារម្មណ៍ជុំវិញវត្តភាពច្រើនលើផ្ទះអារម្មណ៍ចម្រើនបុណ្យដល់ទៅផ្ទះវិញរឿងផ្សេងរឿងរវល់រឿងរំខានរឿងអីហ្នឹងវាធម្មតាជីវិតវាអញ្ចឹងខ្ញុំមិនបាច់កិច្ចវាទេកាលណាខ្ញុំរលឹកវាបានទៅយូរទៅវាយ៉ាងទៀងទាត់ខ្ញុំទៅផ្ទះក៏ប៉ុណ្ណឹងវត្តក៏ប៉ុណ្ណឹងបុណ្យវាកើតមែនទេណាកាលណាក៏ធម្មតាទៅវត្តទៅផ្ទះក៏អញ្ចឹងខ្ញុំចាំផ្ទះទៅហើយជាពិសេសអ្វីដែលសំខាន់មួយទៀតខ្ញុំឆ្លៀសអ្វីមួយទៀតពេលនោះខ្ញុំរើសអារម្មណ៍ទាំងឡាយណាដែលចម្រើនបុណ្យខ្ញុំដឹងខ្ញុំចេះឧទាហរណ៍ទៅចេះខ្ញុំអានសភៅចឹងទៅខ្ញុំស្ដាប់ពធទៅខ្ញុំទៅធ្វើកិច្ចការអីទាំងឡាយណាដែលចិត្តបុណ្យវាចម្រើនតែខ្ញុំដឹងយ៉ាងតែវាចម្រើននេះកន្លែងកលើសតិចហ្នឹងសំខាន់ណាស់រឿងសំខាន់ហើយបើយើងអត់សង្កេតយើងអត់ពិនិត្យយើងអត់ពិចារណាថាធម្មតាធម្មតាទីអត់ឃើញធ្វើចឹងអីចឹងអ្នកមិនជ្រះខ្លាំងដល់បានកាអីថ្ងៃណាឬតិចភិក្សុថ្ងៃណាឬតនមោតាសអង្គុយប្រឹកប្រោមប្រឹកណោមដល់ទៅបានអីអត់យល់ទេបើសិនជាគាត់យល់ច្បាស់ដូចអ្វីណាស់អាត្មាមកប៉ុណ្ណឹងបានគាត់ថាអូអស្ចារ្យវិធីនេះមើលទៅតិចទេងាយទេស្អីទេធម្មតាទេប៉ុន្តែបើយកគិតពីរឿងចិត្តនិងអារម្មណ៍នឹងចិត្តវាខណិតគ្នាវាតកតងគ្នាយ៉ាងចិត្តស្និទ្ធយ៉ាងម៉េចវាចម្រើនបុណ្យវាចម្រើនបាបយ៉ាងម៉េចមិនបានយល់ដល់ថាអូពិសេសណាស់ការធ្វើនេះការអ្វីទាំងអស់នេះគុណតម្លៃច្រើនណាស់អ្វីទាំងណាដែលលោកគ្រូលោករៀបចំជូនញោមញាតដែលមានវិស័យមានជ្រះថ្លាក្នុងវត្តក្នុងអារាមយើងទាំងអស់គ្នាទៅគឺហ្នឹងដែរច្រើនក៏ឲ្យខ្ញុំសាកមើលទៅស្គាល់ណាវាសុខក្នុងផ្លូវអញ្ចឹងឲ្យខ្ញុំសាកមើលទៅថាតើខ្ញុំស្គាល់ថារសនៃព្រះធម៌បុណ្យកុសលការជ្រះថ្លាជាមួយព្រះពុទ្ធព្រះពុទ្ធធម៌នឹងអស្ចារ្យយ៉ាងម៉េចយ៉ាងម៉េចខ្ញុំដឹង
ងត្រួតខ្លួនណាអស្ចារ្យហើយជាទម្រាប់ឧទាហរណ៍ញោមបន្តិចទៅទៀតចាប់បើឧទាហរណ៍ថាអាសេវនាបច្ច័យរួយរួយតាតាឧទាហរណ៍ថាយើងទម្រាប់យើងតែរឿងធយើងទម្រាប់ថាអារម្មណ៍ស្អីគឺពិតតែចម្រើនប៉ុនឧទាហរណ៍ថាញោមញាតអញ្ចឹងចូលចិត្តអានសភៅញោមទៅមើលទៅតើការអានរាល់ថ្ងៃរបស់ញោមរបស់ញោមនឹងការអានទីមួយបញ្ញាញោមនឹងចាំដឹងខ្លួនទីពីរអារម្មណ៍ញោមអត់រីមីទៅណាវានៅតាមសភៅហ្នឹងណាអត់រីមីអត់ប្រវើរវាអត់ស្អីស្អីហើយការអានការអីទាំងចឹងអ្នកប្រាជ្ញណាប្រកែពិសេសពិសេសគឺលោកធ្វើការអញ្ចឹងដល់យូរយូរទៅអារម្មណ៍របស់លោក concentrate នៅតែក្នុងរឿងណាមានតែថាចម្រើនតែប៉ុណ្ណាបញ្ញារបស់លោកជាសុស្ត្រងជាតែខ្លាំងរហូតលោកទៅរកអ្វីដែលមនុស្សធម្មតារកមិនឃើញគឺតាមរបៀបហ្នឹងឯងដូចនេះមកទៅអញ្ចឹងអ្វីដែលសំខាន់ចាំខ្ញុំសង្កេតនៅហើយក្នុងលក្ខណៈដែលតំណាងមកហ្នឹងគេហៅថាធម្មនិយមឬកម្មនិយមហើយរឿងបច្ច័យ24ហ្នឹងអាសេវនាបច្ច័យហ្នឹងតកតងរឿងហ្នឹងតាតាហើយសំខាន់ណាស់ញោមយកទៅពិចារណាឲ្យឃើញថាចិត្តនិងអារម្មណ៍វាតកតងវាយ៉ាងម៉េចហើយការចម្រើនបុណ្យចម្រើនបានក្នុងប្រព័ន្ធចិត្តរបស់ញោមហ្នឹងយ៉ាងម៉េចស្រួលណាស់ញោមតែញោមយល់បានញោមជ្រះឆ្លាតបានញោមស្រួលគ្មានអ្នកណាម្នាក់ចាំធ្វើប្រកបគ្មានអ្នកណាម្នាក់ចាំបានសេចក្តីទុក្ខសោកជាធម្មជាតិប៉ុន្តែអាធម្មជាតិទីហ្នឹងវាប្រឆាំងគ្នាដោយស្វ័យប្រវត្តិហើយធម្មជាតិវារមៀងធម្មជាតិល្អនិងធម្មជាតិអាក្រក់ណាញោមព្រមលើពីថាសឹកសត្រូវមានន័យថាវាកំចាត់គ្នាវាទៅវិញទៅមកតែញោមសម្រាប់ក៏ដូចយើងវិញយើងសមាសការវិញសូមឲ្យអីសត្រូវឆ្ងាយចិត្តឲ្យខ្លាំងមកជីវិតអីវិញណាញោមណាហើយសត្រូវគ្រប់ប្រការសត្រូវចិត្តគឺអកុសលទាំងអស់ណាអែហើយអកុសលទាំងអស់ណាគឺកសោតិញ្ញាកម្ចាត់នេះឯងហើយជារឿងធរអស់ហ្នឹងឃើញខ្ញុំជាសត្រូវស៊ីសាច់ផុតឈាមគ្នាធរពីរហ្នឹងសភាវៈពីរហ្នឹងប៉ុន្តែវាតែជាមួយគ្នាណាព្រោះគេគ្នាប្រឈមការកម្ចាត់គ្នាចុះឡើងចុះឡើងចុះឡើងអញ្ចឹងដល់ខ្ញុំយល់ពីរឿងច្បាស់ទៅខ្ញុំចម្រើនបងបានច្បាស់ខ្ញុំច្បាស់ថាហើយសាកមើលខ្ញុំមកអង្គុយមកមកពីមកអត់ធុញទេអត់ធុញទេហើយបើសិនជាញោមអត់ជ្រះខ្លាទេណាឃើញពិធីអញ្ចឹងរាល់ថ្ងៃធុញហ៎ខ្ជិលមានថាចិត្តដល់ពេលស្វែងគ្រប់ព្រះណារ៉ាខ្ជិលទៅវិញហើយដល់ញោមស្នាក់រឿងហ្នឹងទៅរៀបតែជ្រះខ្លាហ្នឹងវាដល់មកជ្រះខ្លាញោមអារម្មណ៍ជ្រះខ្លាចង់ចម្រើនចង់បដិបត្តិចង់ស្វែងគុំចង់អីជាពុទ្ធានុសតិជាធម្មានុសតិជាសង្ឃានុសតិតែចូលលោកគ្រូខានមានអារម្មណ៍ថាស្នាក់ពេកទៅថាអត់សុខទៀតណាហ្នឹងគាត់ដល់វាច្បាស់លាស់ទៅហើយបើអត់អត់ច្បាស់លាស់ទេខ្ជិលហើយព្រោះតែមកប្រាំងមកធុញយូរយូរសុខកិច្ចគាត់ណៃមកទៀតឃើញធ្វើតែអញ្ចឹងពេកខ្ញុំណាតែប៉ិតមិនទេសំខាន់ណាញោមយល់បានក្តីញោមមិនទាន់យល់បានយកយកប្រចាំណាតែសំខាន់មែនទេតអពិសេសសាហើយបុណ្យរបៀបហ្នឹងគឺបុណ្យចម្រើនជាប្រចាំហើយកម្ចាត់បាបកម្ចាត់បាបបានច្រើនហើយប្រព័ន្ធចិត្តយើងញោមចាំចុះបាបបុណ្យបាបបុណ្យបាបផ្លាស់គ្នាជាប្រចាំអញ្ចឹងញោមត្រូវការមួយណាពេលយើងប្រាពីថាត្រូវការនឹងចុះឲ្យទៅវាចម្រើនអារម្មណ៍ត្រូវតេតងអារម្មណ៍ទាំងឡាយណាតេតងរបស់បុណ្យញោមចម្រើនណាទោះបីញោមអត់ទាន់ស្គាល់វាក៏ដោយញោមមិនបាច់ទាន់ស្គាល់ញោមត្រូវអត់មានចាំសិនទៅញោមចម្រើនណាឧទាហរណ៍តេតងរឿង
ាសូមអនុមោទនានៈមោទស្សៈភិក្ខុអតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោទស្សៈភិក្ខុអតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោទស្សៈភិក្ខុអតោអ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 រហតោសម្មាសម្ពុទ្ធស្សៈរតនង្គជ្ជាមិបុរិធំសរណង្គជ្ជាមិធម្មសរណង្គជ្ជាមិធម្មំសរណង្គជ្ជាមិសង្ឃំសរណង្គជ្ជាមិសង្ឃំសរណង្គជ្ជាមិយំពិពុទ្ធិហំសរណង្គជ្ជាមិទុតិយំពិពុទ្ធិហំសរណង្គជ្ជាមិយំពិតធម្មំសរណង្គជ្ជាមិទុតិយំពិធម្មំសរណង្គជ្ជាមិយំពិសង្ឃំសរណង្គជ្ជាមិទុតិយំពិសង្ឃំសរណង្គជ្ជាមិទុតិយំពិពុទ្ធិហំសរណង្គជ្ជាមិតតិយំពិពុទ្ធិហំសរណង្គជ្ជាមិតតិយំពិធម្មំសរណង្គជ្ជាមិតតិយំពិធម្មំសរណង្គជ្ជាមិតតិយំពិសង្ឃំសរណង្គជ្ជាមិតតិយំពិសង្ឃំសរណង្គជ្ជាមិសរណង្គហនាំបរិគុណំអាមេភវន្តេបាតាវិរមនិសកាបត្យំសមាទិយាមិតំណាទេបាតាវិរមនិសកាបត្យំសមាទិយាមិអទិនិទានិវិរមនិសកាបត្យំសមាទិយាមិអទិនិទានិវិរមនិសកាបត្យំសមាទិយាមិសមិជ្ឈាចារាវិរមនិសិកាបត្យំសមាទិយាមិកាមេសមិជ្ឈាចារាវិរមនិសិកាបត្យំសមាទិយាមិសាវិទិវិរមនិសិកាបត្យំសមាទិយាមិសាវិទិវិរមនិសិកាបត្យំសមាទិយាមិសរាមិរយមជ្ឈបមាចតានាវិរមនិសិកាបត្យំសមាទិយាមិសុរាមិរយមជ្ឈបមាចតានាវិរមនិសិកាបត្យំសមាទិយាមិមនិបញ្ចសិកាបត្យានិសាទុកំកត្ថវាអបមាទិញ្ញនិកកាលังសវរៈកិតពិងអាមិខន្តិសីលេញសុគតំយន្តិសីលេញភូកសម្បត្តិសីលេញនិពុតំយន្តិតសមាសីលវិសាលធយេសាធុសាធុសាធុទោអណាដៃខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះ
ើទៅស្អាតដល់ស្អាតចូលក្នុងកាមេរ៉ាអូ my god ចូលកាមេរ៉ាចាក់ខ្លាំងចឹងហើយព្រមទទួលទៅសក់បាត់ហើយមិនអាចធ្វើតាមយកមកដូចបាយចេះព្រមទទួលទៅសក់ហើយស្តីយ៉ាងឡាយចូលមានដល់អ្នកឲ្យបានសុខកាន់